បាទសូមជម្រាបសួរអតិថិជនថ្ងៃនេះខ្ញុំសូមនាំអរំអតិថិជនមកមើលដីមួយកន្លែងទៀតហើយដែលមានទំហំ5x20បាទដោយអតិថិជនបានឃើញអញ្ចឹងទិដ្ឋភាពនៅជាប់ដីឬក៏នៅជុំវិញដីហ្នឹងគឺមានប្រជាជនក៏រស់នៅច្រើនទាំងខាងដីឬក៏ខាងម្ខាងទៀតនៃដីនិយាយថាសន្ទុលមុខសន្ទងខាងដីគឺមានប្រជាជនក៏រស់នៅច្រើនហើយដោយអតិថិជនឃើញនេះជារូបភាពនៅខាងក្នុងដីគឺ5x20ហើយមានផ្ទះប្រជាជនក៏រស់នៅអមសងខាងដីតែម្ដងដែលមិនបាច់អតិថិជនថាបារម្ភរឿងថាខ្លាចអីស្ងាត់នៅម្នាក់ឯងអត់មានអ្នកចិត្តខាងទេនេះអតិថិជនទិញទៅគឺមានអ្នកចិត្តខាងស្រាប់តែម្ដងហើយនោះគឺជាឃ្លាំងមួយដែលគេកំពុងតែឃ្លាំងដែលចាយហើយបាទនេះគឺជាផ្លូវ21ដែលអតិថិជនជិះតាមផ្លូវ21បើអញ្ចឹងអតិថិជនអាចស្គាល់ផ្លូវ21ទៅគឺផ្លូវទៅស្អាងយើងហ្នឹងបាទផ្លូវទៅស្អាងយើងហើយនេះគឺយើងមកពីខាងតាខ្មៅវិញបាទអតិថិជនមកពីខាងតាខ្មៅគួរបរិយពិភពថ្មីទី1ហ្នឹងគឺមានផ្លូវមួយបាត់ឆ្វេងអតិថិជនបាត់ចូលតាមផ្លូវហ្នឹងទៅហើយមានរោងចក្រនៅខាងក្រោមដៃទូមុខផ្លូវបាត់ហ្នឹងហើយនេះអតិថិជនធ្វើដំណើរនេះខ្ញុំបើកឡានធ្វើដំណើរជូនអតិថិជនមើលសំឲ្យថាពិបាករកបាទហើយយើងបាត់ឆ្វេងចូលមកចូលមកផ្លូវហ្នឹងមកបាទហើយនេះរោងចក្របាទយើងចូលមកក្នុងផ្លូវហ្នឹងមកហ្នឹងហើយយើងជិះចូលទៅតាមដងយើងជិះចូលទៅតាមផ្លូវហ្នឹងចម្ងាយចុះពីផ្លូវជាតិ21ហ្នឹងទៅដល់ដីហ្នឹងគឺចម្ងាយប្រហែលជា400ម៉ែត្រទេហើយនៅតាមដងផ្លូវគឺមានប្រជាជនដូចអតិថិជនឃើញហ្នឹងក៏មានប្រជាជនក៏រស់នៅតាមដងផ្លូវហ្នឹងរហូតគឺអត់ដាច់ទេអត់ស្ងាត់ទេមិនបាច់ព្រៃថាអតិថិជនចេញចូលជាប្រឡប់ទៅខ្លាចស្ងាត់អត់មានផ្ទះប្រជាជនអីនៅតាមផ្លូវចេញចូលអញ្ចឹងណាប្រព័ន្ធភ្លើង1000អីហ្នឹងគឺមានគ្រប់គ្រាន់អស់ហើយបាទហើយនេះគឺដល់ដីបាទឃើញនេះអត់មានអីចូលមកជ្រៅទេគឺជីតែមួយផ្លែតចុះពីផ្លូវជាតិមួយផ្លែតមកគឺដល់ដីបាត់ទៅហើយអញ្ចឹងមានន័យថាដីនេះគឺទីតាំងវាល្អសម្រាប់អតិថិជនដែលមានបំណងចង់ទិញយកមកព្រោះនៅដោយមិនបាច់ភ័យបាទនេះគឺជាកន្លែងឃ្លាំងគេលក់ចាយនៅហួសពីដីនឹងបន្តិចទេមានឃ្លាំងគេគៀបចាយគៀបអីនឹងហ្នឹងយើងថាមានមុខរបរមានអីមានឃ្លាំងយរមនៅចិត្តដីហ្នឹងគឺសម្បូរឃ្លាំងសម្បូររោងចក្រផ្ទះវែងផ្ទះជួលយរមអត់ខ្វះឯប្រជាជនឯគាត់រស់ទៅតម្លៃគឺអាចចរចាបានហើយប្រភេទប្លង់គឺជាប្រភេទប្លង់រឹង 100% ទៀតអញ្ចឹងបាច់អតិថិជនបារម្ភរឿងការទិញទៅខ្វះមានហានិភ័យឯងបាទនេះយើងមើលពីលើផែនទីតែម្ដងគឺទីតាំងដីនេះគឺជាមានឃ្លាំងរថយន្តវិសាមានរោងចក្របាទរោងចក្រមានស្អីស្អីជាច្រើនទៀតដែលខ្ញុំអត់ស្គាល់អស់តែមិនថាដឹងថាមានប្រជាជនក៏រស់នៅច្រើនហើយនេះយើងមើលនៅក្នុងផែនទីនេះ Google គេអាប់ដេតអត់អស់ផងហើយបើចម្ងាយសម្រាប់ព័ត៌មានលម្អិតអតិថិជនអាចទំនាក់ទំនងជាមួយយើងខ្ញុំដោយផ្ទាល់តាមរយៈលេខទូរស័ព្ទទាំង4ប្រព័ន្ធឬក៏តាម LINE Telegram និងអាចចូលមើលនៅក្នុង Facebook Page Channel YouTube Instagram TikTok Website ខ្មែរ24និង Website ម៉ៃផ្សារដើម្បីទទួលបានព័ត៌មានអំពីអចលនទ្រព្យផ្សេងទៀតអតិថិជនសូមជួយ Like Share Subscribe Follow សូមអរគុណ